សួស្តីអ្នកនាងគ្នានៅក្នុងវីដេអូនេះគឺធ្វើឡើងសម្រាប់អ្នកដែលចាប់ដើមរៀន Microsoft Office ដូចជា Microsoft Word ជាដើមនៅក្នុងវីដេអូទី1នេះខ្ញុំនឹងប្រើរយៈពេល30ទៅ40នាទីដើម្បីបង្ហាញអ្នកទាំងអស់គ្នាអំពី Microsoft Office Word អញ្ចឹងនៅក្នុងភាគទី1នេះយើងនិយាយតែអំពី Microsoft Office Word ទេមិនតកតងនឹងកម្មវិធីផ្សេងទៀតទេតាពីមុនអ្នកទាំងអស់គ្នាចំណាយពេល1ខែទៅ2ខែដើម្បីរៀនចប់ Microsoft Office ប៉ុន្តែចំពោះអ្នកដែលចង់ចេះលឿនមើលនៅក្នុងវីដេអូនេះយើងនឹងសង្ខេបទាំងអស់ឲ្យងាយយល់ហើយចាប់បាននឹងអាចប្រើប្រាស់ Microsoft Office Word បានអញ្ចឹងជាទូទៅនៅការចាប់ផ្ដើមប្រសិនបើយើងបើក Microsoft Office Word ហើយយើងអាច search នៅកន្លែងនេះក៏បានវាពាក្យ Word ឬមួយក៏ប្រសិនបើអ្នកទាំងអស់គ្នាឃើញ Office Word នៅក្នុង Desktop របស់យើងហើយយើង click លើវាទៅតែប្រសិនបើអ្នកទាំងអស់គ្នាដឹងរកនៅកន្លែងណាទេចុច window នៅលើ keyboard មកជាមួយនឹងអក្សររួចវាពាក្យថា win word ហើយ enter មកវាចេញដូចនេះអញ្ចឹងវិធីណាមួយដែលងាយស្រួលអ្នកទាំងអស់គ្នាអាចយកទៅប្រើទៅបន្ទាប់ពីចូលមកដល់ interface កន្លែងនេះគឺជាកន្លែងដែលយើងអាចចាប់ដើមខ្ញុំបញ្ចូលខ្លះខ្លះនៅក្នុងវីដេអូនេះដូចជាកន្លែង search for online template ប្រសិនបើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាភ្ជាប់រួចជាស្រេចទៅកាន់អ៊ីនធឺណិតយើងអាចស្វែងរកនៅ template ផ្សេងៗដូចជា calendar ដូចជា CV ប្រសិនបើអ្នកអត់ចេះវា CV ទេអាចមើលនៅក្នុងគំរូដែលមានស្រាប់នេះបានគ្រាន់តែចុចលើវាហើយ create template មកវានឹងបានបានមួយឲ្យយើងជាការស្រេចបន្តមកទៀតប្រសិនបើអ្នកទាំងអស់គ្នាមើលគំរូដែលមានស្រាប់ទាំងអស់នេះយើងអាចចុចទៅលើ template for business ឬមួយក៏មិនពេញចិត្តទេយើងអាចមើលប្រភេទផ្សេងផ្សេងទៀតឬក៏ template ផ្សេងផ្សេងទៀតដូចជា card flyer letter invitation CV ជាដើមហ្នឹងគឺមានទាំងអស់គម្រោងមួយណាដែលអ្នកទាំងអស់គ្នាពេញចិត្តអ្នកទាំងអស់គ្នាគ្រាន់តែคลิกនៅលើវាហើយបន្ទាប់មកចុចពាក្យថា create វានឹង download ប៉ុន្តែបញ្ជាក់អក្សរឡើងវិញមានន័យថាលុះត្រាណាតែកុំព្យូទ័ររបស់អ្នកបានភ្ជាប់រួចជាស្រេចទៅក្នុងទៅជាមួយនឹងអ៊ីនធឺណិតប្រសិនបើយើងគិតថាឯកសាររបស់យើងអត់ចង់ប្រើរបស់ដែលមានស្រាប់ទេអ្នកទាំងអស់គ្នាអាចបង្កើត blank document មួយដែលចូលទៅកាន់ file ចុចលើ new ហើយចុចលើ blank document ឬមួយក៏អ្នកទាំងអស់គ្នាអាចប្រើ shortcut key គឺ control n យើងនឹងបាន file ថ្មីមួយទៀតបាទអញ្ចឹងនេះគឺជា document ចាស់យើងអត់ចង់ប្រើយើងបិទវាទៅមិនចាំបាច់ save ទេតើ unsave យើងបើក file blank របស់យើងមកវិញអញ្ចឹងចំពោះការប្រើប្រាស់ Microsoft Word គឺមិនសូវជាមានភាពស្មុគស្មាញទេដោយសារតែយើងមានការ
កំណត់ចំណាំងាយងាយមួយចំនួនដូចជាអ្នកទាំងអស់គ្នាកាន់តែចាំថាប្រសិនបើការកំណត់នៅលើអក្សរឬក៏អត្ថបទនិយាយឲ្យស្រួលយល់គឺមានន័យថាអត្ថេថាជាការកំណត់នៅលើតួអក្សរមានន័យថាអ្នកទាំងអស់គ្នាអាចមករកបាននៅក្នុង home កន្លែង menu នេះគឺ home អញ្ចឹងកំណត់ទៅលើអក្សរមានអីគេខ្លះមានពណ៌អក្សរមានទំហំអក្សរមានហ្វុនអក្សរមានម៉ូដអក្សរផ្ដេកអក្សរបញ្ឈរអក្សរកាច់កោងអីគឺមាននៅក្នុង home ទាំងអស់បាទអក្សរខិតខាងឆ្វេងខិតខាងស្ដាំអក្សរខិតលើខិតក្រោមនិយាយរួមទៅឲ្យតែការ format ការកំណត់នោះនៅទៅលើតួអក្សរទី2គឺក្រៅពីតួអក្សរមានអីគេទៀតមានដូចជារូបភាពមានក្រាបមានសាបជាដើមពហុកោណអីហ្នឹងអ្នកងោះគ្នាបញ្ចូលបន្ថែមទៅលើការកំណត់លើអក្សរអញ្ចឹងយើងអាចទៅរកនៅកន្លែងណាបានគឺទៅរកនៅក្នុង insert អញ្ចឹងនៅក្នុង insert នេះគឺមានច្រើនមានតាំងពីតារាងតាំងពីរូបភាពតាំងពីឆាបតាំងពី smart art graphic ក្រាបផ្លិតអីជាដើមគឺសុទ្ធតែនៅក្នុង insert នេះទាំងអស់បាទបន្ទាប់មកក្រៅពីការកំណត់លើតួអក្សរយើងត្រូវនៅ home ការបញ្ចូលធាតុបន្ថែមមានរូបភាពមានតារាងមានក្រាបផ្សេងផ្សេងគឺនៅក្នុង insert បន្ទាប់មកអ្នកទាំងអស់គ្នាអាចធ្វើការនៅលើសញ្ញលកិច្ចការវាមិនមែនជាតួអក្សរវាមិនមែនជាធាតុដែលបញ្ចូលនៅលើក្រដាសប៉ុន្តែគឺជាការកំណត់លើក្រដាសគឺយើងធ្វើការនៅលើlayout អញ្ចឹងឲ្យតែយើងចាំបាន3ហ្នឹងគឺយើងអាចធ្វើការបានណាចំណុចគួបផ្សំបន្ថែមជួយទៅដល់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាចង់ឲ្យគេមើលមកថាអ្នកទាំងអស់គ្នាគឺជាអ្នកជំនាញក្នុងការប្រើប្រាស់ Microsoft Office ជាពិសេស Microsoft Word នេះជាដើមគឺទាមទារឲ្យអ្នកទាំងអស់គ្នាអាចប្រើប្រាស់ typing ទាំងខ្មែរទាំងភាសាអង់គ្លេសប្រសិនបើមានតម្រូវការអ្នកទាំងអស់គ្នាត្រូវចេះភាសាផ្សេងទៀតដូចជាភាសាចិនឬក៏ភាសាថៃជាដើមគឺកាន់តែល្អប៉ុន្តែជាមូលដ្ឋានអ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាជាខ្មែរហើយយើងអាចចេះប្រើប្រាស់ភាសាអង់គ្លេសអញ្ចឹងចេះខ្មែរនិងភាសាអង់គ្លេសគឺបានណាបាទហ្នឹងគឺចំពោះtyping ត្រឡប់មកមេរៀនរបស់យើងវិញនៅក្នុង layout នេះគឺជាការកំណត់ទៅលើក្រដាសដេកអញ្ចឹងក្រដាសតាមធម្មតាអ្នកនរគ្នាអាចមានជាក្រដាសប្រភេទ A4 ឬក្រដាសរាមយើងធម្មតាហ្នឹងឬមួយក៏ A3 A5 ចាប់ពី A0 រហូតដល់ A10 អ្នកទាំងអស់គ្នាអាចធ្វើការកំណត់បាននៅក្នុង layout អញ្ចឹងនៅក្នុង layout នេះអាចកំណត់បានទាំងជាយនៅលើក្រដាសដែលយើងហៅថា margin យើងអាចកំណត់បានឲ្យក្រដាសដេកក្រដាស visual ដែលគេឲ្យឈ្មោះថា orientation មាន portrait មាន landscape មាន paper size មាន paper column ចែក column ជា2ជា3ជាលក្ខណៈ newspaper ឬមួយក៏
magazine ấy tương ơn nắng thì hơi cả đà bờ dướng ai vừa ca đầm đâm căng phê đầm đâm căng tam ban được thì ok chẳng hạn ấy cứ chỉ là cái nào mua than mua chấm nuốt đây đang học nghề đằng phần nắng dương ai tạo ra Microsoft Office Word bờ dướng ban này lỡ bằng time bị lơ chấm nói bay nắng đàn nó nghe thử chạm miền home miền insert hay là miền layout dương cua ta đang mua tiền nó cứ nó không file dân nó không phá cứ ai cho dương vừa cả sale ai cái xa ai vừa cả dương bọc cũng ai cái xa chanh dương mình chăm bạch thì chăm ai cho ơn lưu thì nốt đi ở thì dương chế sale ở thì dương chế print ai cái xa rồi bọc phông ai cái xa để đi xe bên nào ở việc cực con xâm lập dương thường học nế ở trong tập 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 Microsoft Office Word đây. Ok, chẳng nè ngọt này khơi nực lơ menu bá dương khơi vì miền tràn miền pha miền home insert design layout reference đây đừng ngó hắn dương ai sức xa bình thảm ban mình đang mình bàn tế phần tái dương viết sức xa nó có nông cầm đặt ad bàn này chân từ có sân bà kron tại trong pra pra là cái nào mùa than bán dương cần phải chạm thai dương từ chạm vì pha chạm vì home chạm vì insert hay là layout cứ bị cực kron ở lớp dương tư bị chạy bằng tham ta có lấy nét là dương tư riêng và nó không nông phá thì mỗi dương ai bằng cả tại cái xa bán để tôi được cần phá hay chọn nhiều máu nhưng mà các bạn để chia nhiều document đôi à cả đạt mày để dương tâm và cả chứng dương ai bác cái ai cái xa cha cha bán person và dương miền hóa để chụp được cần phá được open máu hai dương từ rớt đi tăng đại dương sale ai cái xa nào mỗi tiết cứ sale hay nâng sale á mình là cái nào khó khăn như bằng tách bằng tuổi tế sale person và ai cái xa và dương tư chỉ ai cái xa để thua sale bị muốn hai dương còn tại mình sale bằng tham để xa tục bằng tham từ lựa ai cái xa chắc để dương cùng với cá sale á mình đây là dương trong sale file thamay mỗi tiết person và dương mình toàn để sale tế dương chơi lựa sale á cứ dương ai bằng cá mua ai cái xa bờ dương đại chứ mua ai cái xa rồi rồi thì tăng không cá sale ai cái xa person bờ dương thuộc sale mùi hái dương trong bằng cá pha thứ mấy cứ dương ai sale á bạn đồng tiền và chấm nó trong cái đó cứ print phá có ai ở dương vừa cả bỏ cùng ai cái xa bạn đá print mình đây là dương ai print tới chia PDF từ mùi của dưỡng ai select mà xin print chứ rơ rơ mà xin print hai bọc cùng với chân chứa cỏ đặt ok nó cho bí cứ ca cầm nó từ lửa tùa xo đại dương phương ca là lửa hốm và chẳng ca cầm nó từ lửa tùa xo vậy thì bắt đầu nét đọc nó cơ như viên nó không menu tưởng ở nắng này vì miền option chẳng đại nơi không bằng toát mùi mùi nít nhưng xong một chạy bằng tháng mình đây thá mùi bằng toát khăn nít đại vì miền à so thằng cao về đôi chữ clipboard đôi chữ font đôi chữ paragraph style editing thằng ở nắng mùi mình toát khăn mùi mình toát khăn nắng cái ở chữ mô thá text chẳng nơi không mình nhú mình text nơi nơi không text mùi mùi nè một nghề vì mùi mùi nắng cái ở chữ mô thá ribbon ok chẳng nhưng sẽ play play tí tới mình này thá nực nóng menu
គឺយើងមាន tag kingship ហើយនៅក្នុង tag យើងមាន option មួយមួយឬក៏មុខងារនីមួយមួយរបស់វាហ្នឹងគេឲ្យឈ្មោះថា rightborn មួយខាងនេះគេហៅថា tag អញ្ចឹងនៅក្នុងនេះឧទាហរណ៍ដូចជាវាមានអីគេខ្លះនៅក្នុង tag clipboardមាន ribbon 1ឈ្មោះថា paste ribbon 1ទៀតឈ្មោះថា cut copy ហើយមួយទៀតគឺ format painter អញ្ចឹងទៅបាទអញ្ចឹងយើងមិនលម្អិតច្រើនទេយើងបន្តទៅមុខទៀតនៅក្នុង home យើងអាចធ្វើការផ្លាស់ប្ដូរមុនគេគឺទំហំអក្សរទី2គឺ font អក្សរអញ្ចឹង font អក្សរយើងចង់បានបែបណាគឺយើងកំណត់នៅក្នុង homeបន្តមកទៀតការកំណត់ពណ៌អក្សរការកំណត់បន្ទាត់យើងអាចធ្វើបាននៅក្នុង home នេះទាំងអស់និយាយរួមទៅឲ្យតែ mode របស់អក្សរអ្នកទាំងអស់គ្នាចង់កំណត់ទៅលើ mode របស់អក្សរទាំងអស់ហ្នឹងយើងមិនចាំបាច់ទៅរកនៅ menu ផ្សេងទេមើលទៅក្នុង home ទៅគឺបានបាទតោះមកក្រៅពីអក្សរឥឡូវយើងមានរូបភាពយើងមានឆាតអីចឹងទៅឬមួយក៏ឆាតយើងចង់បញ្ចូលបន្ថែមពីលើអក្សរយើងធ្វើម៉េចយើងទៅរកនៅក្នុង insert insert ឥឡូវខ្ញុំដាក់ shape មួយយើងចុចទៅលើ shape ណាមួយដែលយើងចង់បានមកម៉ៅខាងឆ្វេងឲ្យជាប់អូសវាមកបាទអញ្ចឹងយើងបាន shape មួយយើងអាចធ្វើការផ្លាស់ប្ដូរ shape អូបាទប៉ុន្តែវានៅក្នុងinsert ដដែលនៅពេលដែលបាន shape មួយមួយហើយយើងចង់ធ្វើការកំណត់shape ទាំងអស់ហ្នឹងឬក៏ធ្វើការផ្លាស់ប្ដូរទៅលើអ្វីដែលយើងបានគូរទាំងអស់ហ្នឹងឬក៏យើងបានបញ្ចូលទាំងអស់ហ្នឹងយើងធ្វើការ click នៅលើវាទៅមានន័យថាយើងចង់ដូរមួយណា click លើមួយហ្នឹងវានឹង load format format នេះមានន័យថាគឺជាកន្លែងឬក៏ជា sub menumenu ផ្សេងទៀតដើម្បីកំណត់វាតែដែល like ឧទាហរណ៍យើងចុចនៅលើ shape វា load format មកធ្វើការកំណត់នៅលើ shape ដូចជាការបដូរពណ៌ដូរពណ៌បន្ទាត់ខាងក្រៅដូរពណ៌ផ្ទៃខាងក្នុងជាដើមគឺយើងធ្វើនៅលើ format នេះតោះតែ click លើវាបានវាចេញបាទបន្តទៀតនៅពេលដែលយើងធ្វើការងារជាច្រើននៅលើក្រដាស់របស់យើងប៉ុន្តែយើងភ្លេចគិតថាក្រដាស់របស់យើងវាមានទំហំប៉ុណ្ណាយើងអាចធ្វើការកំណត់បានឡើងវិញដោយចូលទៅកាន់ layout ព្រមមកជ្រើសរើសទំហំអញ្ចឹងឃើញទេ default របស់វាគឺ letter យើងអាចធ្វើការផ្លាស់ប្ដូរទៅកាន់ A4 បន្តមកទៀតធ្វើការ edit យើងអាចប្ដូរវាទៅជាក្រដាស់ដេកឬមួយក៏ក្រដាស់ប្រឈរបាទយើងអាចធ្វើការកំណត់ margin margin គឺជាខាងក្រៅនេះអញ្ចឹងបើសិនបាទយើងត្រូវចាំថា margin កាន់តែធំផ្ទៃការងាររបស់យើងគឺកាន់តែតូចព្រោះ margin វាគឺជាផ្ទៃខាងក្រៅនេះបើសិនបានអ្នកទាំងអស់គ្នាឲ្យតម្លៃវាធំពេកវាធ្វើឲ្យផ្ទៃការងាររបស់យើងគឺកាន់តែតូចនៅទីថានៅខ្ញុំតម្លើងលេខ margin ទាំងអស់ហ្នឹងខ្ញុំសេតទៅវិញវារុញកាងនេះដោយសារតែផ្ទៃកាងនេះរបស់យើងគឺនៅតែក្នុងទីអញ្ចឹងយើង
control set មួយមកដើម្បីត្រឡប់មកវិញយើងអាចធ្វើការរើសគំរូដែលមានស្រាប់នេះបានយើងអាចយក narrow ចឹងផ្ទៃពណ៌សនេះវាឡើងធំជាងមុនដោយសារផ្ទៃការងាររបស់យើងគឺធំជាងមុនបន្ទាប់ពីយើងធ្វើការហើយយើងរត់ការ save excel របស់យើងដោយចុចទៅលើ save as ដោយសារ file នេះវាអត់ធ្លាប់ save ពីមុនទេដូច្នេះយើង double click នៅលើ this pc ឬមួយក៏ computer របស់អ្នកទាំងអស់គ្នាដាក់ឈ្មោះឈ្មោះ computer អញ្ចឹងទៅថាឈ្មោះ Mr. A, Mr. B ឬក៏កញ្ញា A, កញ្ញា B អញ្ចឹងទៅវានឹង load ឈ្មោះ computer អញ្ចឹងយើងឃើញយើងគ្រាន់តែ double click នៅលើវាយើងជ្រើសរើសទីតាំងដើម្បីដាក់ខ្ញុំចង់ចែករំលែកទៅអ្នកទាំងអស់គ្នាមួយដែរមានន័យថាការ save ឯកសាររបស់យើងយើងត្រូវតែប្រុងប្រយ័ត្ននៅក្នុង privacy ជាវិងដែលខាតគឺយើងកុំ save ឯកសារដាក់ប្រសិនបើ computer របស់យើងមានបញ្ហាវាប្រឈមនឹងការបាត់បង់ឯកសារដូចនេះចាប់ពីត្រឹម privacy ឬក៏ local DC ហ្នឹងឬក៏ window ហ្នឹងឡើងទៅលើរហូតទៅដល់ desktop ឬមួយក៏ quick access នេះអ្នកទាំងអស់គ្នាហាម save ដាក់ដាច់ខាតអញ្ចឹងយើងអាចធ្វើការជ្រើសរើសត្រាយណាមួយ copy ត្រាយ C ប្រសិនបើ computer របស់អ្នកទាំងអស់គ្នាចែកច្រើនត្រាយដូចរបស់ខ្ញុំមានរហូតទៅដល់7ត្រាយអញ្ចឹងឲ្យតែក្រៅពីត្រាយ C ឡើងទៅលើនេះខ្ញុំអត់ save ទេខ្ញុំដាក់នៅក្នុងត្រាយ D អញ្ចឹងខ្ញុំ save ឈ្មោះមួយមានន័យថា basic យើងទាំងអស់គ្នាអាចដាក់ឈ្មោះអីដាក់ទៅដើម្បីចាំឬក៏ចំណាំឯកសាររបស់ខ្លួន basic microsoft word ok ហើយខ្ញុំ save មកអញ្ចឹងជាការស្រេច ok នៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅក្នុងវីដេអូក្រោយយើងនឹងនិយាយអំពី basic of microsoft office excel ហើយយើងមានរូបមន្តខ្លះខ្លះដែលយើងនិយាយពីការប្រើប្រាស់ Microsoft Excel ត្រួសត្រាសនៅក្នុងវីដេអូមួយទៀតដាច់ដឡែក